មីស្រីមួយហ្នឹងខ្មែរយើងណាមីស្រីមួយហ្នឹងវាវាទៅបរិច្ចាគឈាមឲ្យថៃអាខ្មែរពងច្បាំងគ្នានេះទៅបរិច្ចាគឈាមឲ្យថៃដល់ពេលយើងណានិយាយណាហើយគិតមើលវាគិតវាវាមាននិយាយគិតពីរឿងខុសរឿងត្រូវហ៎វានិយាយថាហើយចុងថ្ងៃមិនខ្មែរទេអីថ្ងៃក៏ឈាមឆ្កែមិនហងខ្មែរថ្ងៃមកក៏មិនចេះស្រឡាញ់ខ្មែរអញ្ចឹងឃើញនិយាយហ៎ដល់បើអញនិយាយវិញអញនិយាយថាម៉េចអញនិយាយនេះខួរឆ្កែទេអីថ្ងៃមិននឹកទេអីថ្ងៃចេះគិតខុសដឹងខុសត្រូវទេអីអញនិយាយចេះវាថាយើងខ្មែរយើងមិនស្រឡាញ់ខ្មែរទេអីថ្ងៃទៅនៅប្រទេសណាទៅអញ្ចឹងវានិយាយអញ្ចឹងយើងខ្មែរយើងត្រូវតែស្រឡាញ់ខ្មែរគ្នាយើងឆ្លោះគ្នាធ្វើអីយើងជាខ្មែរដូចគ្នាអញខ្មែរក៏ឆ្លោះដែរព្រោះវាខុសយល់ទេអញថានេះកំណត់ឆ្កែទេគ្មានដឹងខុសដឹងត្រូវអញ្ចឹងស៊ីវាខូចវាធ្វើបាបគេមិនបាច់ធ្វើបាបខ្មែរទេធ្វើបាបគេហើយថ្ងៃទៅឲ្យឈាមឲ្យអញ្ចឹងថ្ងៃគ្មានខួរក្បាលជាមនុស្សទេអីហើយមួយយ៉ាងទៀតថ្ងៃជាខ្មែរទៀតណែអាអាទី2ចាំបើនិយាយថ្ងៃជាខ្មែរដោយអញថាអាអាស៊ីមវាយយើងចឹងវាមិនត្រូវចេះត្រូវចុះវានិយាយវាខុសត្រូវសិនយល់ទេបានចុងក្រោយខាតប្រយោជន៍ក្រោយយល់ទេយើងនិយាយពីរឿងខុសត្រូវសិនថាថ្ងៃថ្ងៃថ្ងៃធ្វើចុងថ្ងៃដឹងខុសដឹងត្រូវដែរអាស៊ីមវាខូចយល់ទេហើយថែមទាំងថ្ងៃជាខ្មែរទៀតនេះថ្ងៃលប់ទៀតអីយល់ទេថែមទាំងកុំយកអានោះមកដាក់មុនយើងខ្មែរកុំឆ្លោះជាមួយខ្មែរអេអត់ទេឲ្យតែខុសឆ្លោះហើយយល់ទេថាថ្ងៃធ្វើអញ្ចឹងថ្ងៃមិនមែនមនុស្សទេអីថ្ងៃដឹងខុសដឹងត្រូវអញ្ចឹងហើយថែមទាំងថ្ងៃជាខ្មែរទៀតថ្ងៃធ្វើអញ្ចឹងថ្ងៃលប់ទេអីមិនលប់យល់ទេអញ្ចឹងបានថាកុំថាសំរងស៊ីជេររដ្ឋាភិបាលហើយយើងណាជេររដ្ឋាភិបាលដែរបាតកម្មចូលគ្នាអត់បានទេណាអត់ចូលគ្នាទេយើងស្អប់ថៃយើងអត់អត់ដូចពួកខ្មែរយើងស្អប់ថៃទេអត់ដូចគ្នាទេយល់ទេយើងស្អប់អំពើក្រក់តាយល់ទេវាអត់ទេវាថាខ្មែរយើងត្រូវចេះជួយខ្មែរអត់ទេមិនខ្មែរត្រូវចេះជួយខ្មែរទេអញជួយអាខាងអាអាអាខាងត្រូវយល់ទេហើយថែមទាំងអញខ្មែរទៀតអញនៅនឹងដែរអញត្រូវតែជួយអញ្ចឹងហើយខ្មែរវាត្រូវហើយអញខ្មែរទៀតអញត្រូវជួយមុនអញ្ចឹងហើយយល់ទេត្រូវនិយាយខុសឬត្រូវមុនអាប្រយោជន៍នឹងក្រោយប្រយោជន៍លោកកៃតាលោកកៃឲ្យដឹងតាទ្វាទាំង5តាដឹងតាទ្វាទាំង5គឺមហាភូតរូបតាយល់ទេណោអាដឹងខុសដឹងត្រូវវិញ្ញាណគិតហេតុផលតកៈអនខួរយល់ទេគិតហេតុផលតកៈសិនយើងខ្មែរជួយខ្មែរយើងត្រូវខ្មែរជួយខ្មែរអញ្ចឹងទៅខ្មែរត្រូវជួយខ្មែរអញ្ចឹងត្រូវទេឆ្លោះគ្នាទៅអីកូនកូនកូនយើងសាកូនកូនចៅក្នុងគ្រួសារតែមួយឆ្លោះគ្នាទៅអីអូមើលនិយាយអញ្ចឹងអូកូនចៅក្នុងគ្រួសារមិនត្រូវឆ្លោះទេទៅឆ្លោះជាមួយអ្នកក្រៅត្រូវអញ្ចឹងហ៎នាំអញចុះទ្រួងយល់ទេហ្គេមគិតហេតុផលខុសត្រូវរបស់វិញ្ញាណមិនសត្វទេណាយើងណាហ្គេមគិតហេតុផលខុសត្រូវរបស់វិញ្ញាណរស់នៅត្រូវដឹងខុសដឹងត្រូវណាសម័យកាលនេះលែងដឹងខុសដឹងត្រូវអស់ហើយមនុស្សលែងដឹងខុសដឹងត្រូវហើយរឿងតែប្រយោជន៍ទេហើយយើងជេរសៀមដែរណាយើងក្តៅក្រហាយវាវាខុសវាខូចដល់ពេលអញ្ចឹងខ្មែរផ្សេងទៀតគាត់ជេរសៀមដែរត្រូវមួយយើងមិនត្រូវគ្នាទេផ្លូវទៅទៅផ្លូវនោះវាវាខ្វែងគ្នាទេដោយហែងទៅពេញហើយវាមកពីពេញមកសៀមរាបហែងទៅពីសៀមរាបទៅពេញទៅជួបគ្នាកំពង់ធំនោះហើយជេរគ្នាកំពង់ធំនោះទៅត្រូវគ្នាហើយកំពង់ធំដូចគ្នាត្រូវគ្នាមិនយល់ទេប៉ុន្តែវាគឺទោសៈទេខឹងវាទោសៈទេយល់ទេយើងមិនអាសារីសៀមអាសារីចុងហើយយើងសេរីចុងដែរសេរីដូចថាផ្ទះគូតដាក់គ្នាចំតិតគូតដាក់គ្នាថ្ងៃចេះថ្ងៃចុះថ្ងៃចេះថ្ងៃចុះហើយយើងទៅទៅចុងដែរសេរីថោកទៀបចំអកអាសៀមចេះចង់ចេះចង់យើងចេះចំអកចង់អីយើងយើងឃើញចង់យើងមិនច្លួមាត់រើផងយល់ទេស្អប់ស្អប់ហើយមិនច្លួមាត់រើនោះនិយាយមិនណានិយាយមិនដឹងខំដឹងទៅទៅច្លួមាត់រើមិនដូចអញមួយអ៊ិតស្រុំហ្នឹងអ៊ិតស្រុំថាអញឃើញវាវាខ្លាចឃើញតាណារត់អញរត់មែនបើវាក្រាបផ្សាបចោក្រាបផ្សាអញ្ចឹងអញតែរួចរត់មែនគេថាអញរត់អញថាអញមិនរត់មែនអញឃើញវាអញគាត់កន្លែងឃើញទុយភ្នែកអញរត់អីនេះសៀមរងថ្ងៃនេះទៅជេរវាល្មិចមើលមាត់វាជំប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 អាអាតបសៀមមិនខ្លាំងអីងាប់ហើយបើគិតពីចំនួនប្រជាពលរដ្ឋវាជិត100លានណាយើង7 10លាន3មិនឈ្នះវា